ជំរាបសួរអ្នកបាទអូប៉ាហេងអ្នកខាប់រឿងថ្មីរសជាថ្មីតួអង្គក៏ថ្មីតែខ្ញុំអ្នកសម្រាប់ដល់ដែរថ្ងៃនេះផងណាខ្ញុំមានរឿងមួយដើម្បីបំរើអារម្មណ៍បុកម៉ែបងប្អូនទាំងអស់គ្នាហើយរឿងនេះផងណាគឺមានចំណងជើងថាអ៊ីនបូដើម្បីចង់នឹងថាអ៊ីនបូរបស់យើងល្អមើលយ៉ាងណាយើងចូលទៅកាន់សាច់រឿងតែម្ដងទៅណាបាទចាប់ដើមរឿងដំបូងជាមួយនឹងក្មេងស្រីម្នាក់ដែលនាងនឹងគឺជាតួសេះរបស់យើងនឹងហើយអ៊ីនបូ
Ainbo នេះ បាន ចាប់ សត្វ ដង្កូវ មួយ ដាក់ នៅ លើ ហ្នឹង ពេល នោះ នាង ក៏ បាន ឃើញ សត្វ ហ្នឹង ហោះ កាត់ មក នាង ទើប Ainbo បាន ទាញ ព្រួយ បាញ់ ពេល ហ្នឹង តែ ម្ដង តែ ដោយ សារ តែ Ainbo របស់ យើង ហ្នឹង នាង មិន ចេះ បាញ់ ព្រួយ នោះ ទេ ទើប ធ្វើ ឲ្យ សត្វ ហ្នឹង ក៏ រួច ខ្លួន ពេល ហ្នឹង ទៅ ហើយ ពេល ដែល ដើរ មក វិញ ហ្នឹង មិន ប្រយ័ត្ន មិន ប្រយ័យ ហ្នឹង ក៏ បាន ជាប់ អន្ទាក់ ខ្លួន ឯង ទៀត ពេល នោះ សត្វ បក្សី ហ្នឹង ក៏ បាន ត្រឡប់ មក វិញ ហើយ ក៏ បាន ស៊ី ដង្កូវ ហ្នឹង បាត់ ទៅ ហើយ ឆ្លៀត ឌឺ Ainbo របស់ យើង ទៀត ហើយ នេះ គឺ ជា សហគមន៍ របស់ Ainbo ដែល មេ ដឹកនាំ របស់ នាង ពេល នេះ គឺ កំពុង តែ ឈឺ ហើយ គាត់ ក៏ បាន ប្រាប់ ចៅសី របស់ គាត់ ថា គាត់ នឹង ផ្ទេរ តំណែង ឲ្យ នាង ក្នុង ពេល ឆាប់ៗ នេះ ហើយ ព្រោះ ថា គាត់ ពេល នេះ ធ្លាក់ ខ្លួន ឈឺ ជា ធ្ងន់ ហើយ ត្រី ក្នុង ទឹក ហ្នឹង ក៏ ស្លាប់ ពី 1 ថ្ងៃ ទៅ 1 ថ្ងៃ ទៀត ដោយ មិន ដឹង មូល ហេតុ ដូច្នេះ ហើយ បើ នៅ ក្នុង សហគមន៍ ហ្នឹង គ្មាន អ្នក ដឹកនាំ ជា ចំហ ដ៏ រឹង មាំ មួយ ទេ សហគមន៍ របស់ គេ តាម មូល នឹង ឆ្ពោះ ទៅ រក ដី អន្តរាយ មិន ខាន ហើយ យើង ងាក មក មើល ខាង Ainbo របស់ យើង វិញ អេ ឈប់ សិន ងាក ទៅ វិញ សិន ខ្ញុំ ភ្លេច ប្រាប់ ឈ្មោះ តួ អង្គ គឺ ក្មេង ស្រី ម្នាក់ ហ្នឹង គឺ មាន ឈ្មោះ ថា Sumi គឺជាមិត្តភក្តិដ៏ល្អជាមួយនឹង Ainbo ព្រោះថាពួកគេត្រូវបានចិញ្ចឹមបីបាច់ដោយម៉ាម៉ាម្នាក់នេះជាមួយនឹងគ្នាតាំងពីតូចតូចយោឥឡូវក៏នៅមិនទាន់ធំដែរអូខេឥឡូវយើងមកមើល Ainbo របស់យើងតែម្ដងទៅពេលនេះនាងកំពុងតែបាញ់ខ្សែឲ្យដាច់ដើម្បីរួចខ្លួនតែដូចយើងដឹងអញ្ចឹង Ainbo នេះមិនចេះបាញ់ព្រួយនោះទេទើបធ្វើឲ្យនាងនឹងបាញ់ខលរហូតពេលនោះក៏មានមនុស្សម្នាក់មកពីសហគមន៍របស់នាងណាមកនឹងផងដែរដែលគាត់មានឈ្មោះថា Adtok Adtok មិនចូលចិត្ត Ainbo នោះទេព្រោះគាត់គិតថា Ainbo នឹងហៅទើបធ្វើឲ្យភូមិនេះជួបរឿងមិនល្អបែបនេះហើយយើងក៏មិនទាន់ដឹងច្បាស់ដូចគ្នាហើយអ្វីបានជាគាត់ស្អប់ Ainbo បែបនេះក៏បានទុកកំបិតមួយនៅជាប់នឹងឈើហ្នឹងដើម្បីឲ្យ Ainbo ដែលសិនជា Ainbo មានសមត្ថភាពគ្រប់គ្រាន់នាងនឹងអាចរួចខ្លួនបានហើយអាស៊ូមីវិញពេលនេះនាងចិត្តដល់ពេលផ្ទៃដំណាយហើយតែនាងមិនស្រួលក្នុងចិត្តទេព្រោះថាគ្មាន Ainbo នៅជាមួយនាង Ainbo របស់យើងវិញនាងកំពុងតែព្យាយាមយកកំបិតហ្នឹងឲ្យបានពេលនោះក៏មានសត្វខ្ជូត2ក្បាលដែលពួកគេហ្នឹងគឺជា Spirit Guide Ainbo ឃើញដំបងនាងមិនសូវជឿនោះទេដោយនាងគិតថានាងប្រហែលជាដាំក្បាលយូរពេកវល់ខួរអស់ហើយបានជាឃើញសត្វចេះនិយាយបែបនេះតែ Spirit Guide ទាំង2របស់យើងក៏បានប្រាប់ទៅ Ainbo ថាពួកយើងគឺជារបស់ពិតៗដែរមិនមែនคล้ายคล้ายនោះទេ Ainbo ក៏បានឲ្យពួកគេស្រាយខ្សែនាងបើសិនជាពួកគេហ្នឹងគឺជាការពិតពួកគេក៏បានជួយ Ainbo ពេលហ្នឹងទៅពួកគេក៏បានប្រាប់ Ainbo ទៅថាពួកគេមកហ្នឹងដោយសារតែមាននរណាម្នាក់បានខិតប្រាប់ពួកគេមកជួយនាងនៅទីនេះហើយនឹងនាំនាងទៅរកមូលហេតុដែលធ្វើឲ្យសហគមន៍របស់នាងហ្នឹងជួបបញ្ហាទាំងអស់ហ្នឹង Ainbo បានឮហើយក៏បានជឿនឹងសម្ដីរបស់ពួកគេនឹងបាននាំពួកគេទៅសហគមន៍របស់នាងបាត់ទៅពេលនេះផងដែរដល់ពេលដែលផ្ទៃមេដឹកនាំថ្មីហើយ Ainbo នាងក៏បានម្ដងនឹងផងដែរ Ainbo បានប្រាប់ពួកគេនឹងឲ្យនៅចាំនឹងសិនទៅចាំពេលដែលនាងហៅចាំចេញមកកម្មវិធីក៏បានចាប់ផ្ដើម Ainbo ក៏បានចូលមកដល់នាងក៏បានឲ្យកំបិតទៅឲ្យ Adtok វិញ Ainbo ក៏បានប្រាប់ទៅកាន់ Sumi ថានាងបានយកកដោដ៏ធំមួយសម្រាប់នាងផងដែរនៅថ្ងៃនេះ Ainbo ក៏បានរៀបរាប់ប្រាប់អ្នកភូមិទៅថាកដោរបស់នាងនឹងនាំឲ្យពួកគេទៅរកប្រភពដែលធ្វើឲ្យត្រីស្លាប់និងដូចជាជំងឺកើតឡើងលើពួកគេផងដែរហើយខាង Spirit ទាំងពីររបស់យើងវិញដែលសារតានៅកន្លែងពួកគេឈរនឹងវាបាក់ដីទៅធ្វើឲ្យពួកគេរត់ពេលហ្នឹងទៅ Ainbo នាងក៏បានស្រែកហៅពួកគេទាំងពីរស្រែកម្ដងហើយស្រែកម្ដងទៀតតែមិនឃើញពួកគេចេញមកនោះទេចេញមកកើតបើពួកគេរត់ទៅបាត់ហើយហ្នឹងទើបបានធ្វើឲ្យអ្នកភូមិហ្នឹងជាពិសេស Adtok ហ្នឹងតែម្ដងសោចំអកដល់ Ainbo របស់យើង Ainbo ដែលខ្មាស់គេពេកនាងក៏បានរត់ចូលព្រៃបាត់ទៅនាងក៏បានរត់ទៅកន្លែងដើមឈើកាលពីថ្ងៃមិញហ្នឹងពេលនោះក៏បានលើសម្លេងអ្វីម្យ៉ាងចម្លែកនាងរៀបបាញ់ទៅហើយហ្នឹងតែតាពេតទៅគឺជា Spirit ទាំងពីររបស់យើង Ainbo ខំនឹងពួកគេណាស់ដែលលោកមុខនាងរត់ចោលនាងធ្វើឲ្យនាងខ្មាស់គេពេញមួយភូមិពួកគេក៏បានប្រាប់នាងតាមហ្នឹងទៅថាពេលហ្នឹងកន្លែងដែលពួកគេឈរហ្នឹងវាបាក់ដីទៅពួកគេខ្លាចរត់ទៅ Ainbo ក៏បានសួរទៅវិញថាចុះក្រែងថាសត្វវេទមន្តនៅចេះខ្លាចស្លាប់ដែរពួកគេក៏បានប្រាប់ទៅវិញថាពួកគេមិនមែនស្លាប់នោះទេគឺពួកគេខ្លាចគូរូណាគេម្នាក់ហ្នឹងគឺខ្លាំងណាស់សម្លាប់មិនប្រណីនោះទេពួកគេក៏បានប្របូ Ainbo របស់យើងទៅរករបស់ម្យ៉ាងដែលគេហៅថា Root ពេលនោះ Ainbo ក៏បានសួរទៅពួកគេតា Root ហ្នឹងវាមានរូបរាងយ៉ាងម៉េចតែពួកគេទាំងពីរមិនបានដឹងនោះទេទើប Ainbo គិតថាពួកគេគ្រាន់តែផលនាងតែប៉ុណ្ណោះទើបនាងដើរចេញទៅតែពេលនោះ Dilo ក៏បានប្រាប់ទៅនាងថាគេប្រហែលជាមិនស្គាល់របស់ហ្នឹងទេតែគេស្គាល់ថានរណាគេស្គាល់របស់មួយហ្នឹង Ainbo ក៏បានប្របូ Sumi ទៅរកអា Root ហ្នឹងជាមួយគ្នាតែ Sumi នាងមិនជឿនោះទេហើយណាមួយហ្នឹងនាងពេលនេះគឺជាអ្នកដឹកនាំម្នាក់នៅក្នុងសហគមន៍ដូច្នេះនាងមិនអាចຕົកអ្នកក្នុងសហគមន៍របស់នាងចោលបាននោះទេម៉ាម៉ាក៏បានមកលួងលោក Ainbo ផងដែរហើយក៏បានប្រាប់ប្រវត្តិម្ដាយរបស់នាងខ្លះៗទៅកាន់នាងម្ដាយរបស់ Ainbo នឹងគឺជាវីរៈរារីដ៏អស្ចារ្យម្នាក់នៅក្នុងសហគមន៍ហ្នឹងពីមុនហើយគាត់បានស្លាប់នៅក្រោមដើមឈើមួយហ្នឹងដែល Ainbo តែងតែទៅលេងហ្នឹងម៉ាម៉ាក៏បានប្រាប់ Ainbo ថានាងនឹងដឹងកាន់តែច្បាស់តាក់ទងជាមួយនឹងម្ដាយនាងក៏ដូចជាខ្លួននាងផងដែរនៅពេលដែលនាងបានជួបជាមួយនឹង Spirit Guide ទាំងពីរ Ainbo ក៏បានប្រាប់ទៅថានាងបានជួបហើយតែពួកគេនឹងដូចជាឈួតឈួនមិនទេម៉ាម៉ាក៏បានតទៅវិញថ
ថាពួកគេមិនមែនដូចដែលឯងគិតនោះទេគ្រាន់តែពួកគេនឹងចង់ឲ្យឯងស្រីស្គាល់ខ្លួនឯងច្បាស់សិនបើសិនជាពួកគេប្រាប់ឯងអស់ទៅហើយតើឯងនឹងមានអ្វីត្រូវរកទៀតតើឯងនឹងមានបទពិសោធន៍អ្វីទៀតម៉ាម៉ាក៏បានសន្យាថាគាត់នឹងប្រាប់ Ainbo ពីម្ដាយរបស់នាងបន្ថែមទៀតនៅថ្ងៃស្អែកពេលដែលម៉ាម៉ាចេញទៅនឹងយើងក៏បានឃើញសត្វអ្វីម្យ៉ាងដែលវាដូចជាពស់ចឹងតែគ្មានរូបរាងនោះទេដូចជាផ្សែងទៅវិញព្រឹកឡើងក៏បានមកដល់ Ainbo បញ្ញាបញ្ញាទៅហៅស៊ូមីដើម្បីទៅស្ដាប់ប្រវត្តិម្ដាយរបស់នាងតែពេលដែលទៅដល់នឹងម៉ាម៉ាបានស្លាប់បាត់ទៅហើយពេលនោះ Ethok ក៏បានចូលមកដល់ផងដែរដោយដឹងថាម៉ាម៉ាបានស្លាប់បន្ទាប់ពីយប់ដែលជួបនឹង Ainbo ហើយធ្វើឲ្យគេនឹងការស្អប់ដល់ Ainbo របស់យើងតែម្ដងដោយចោទថា Ainbo នឹងហៅគឺជាបណ្ដាសាដល់សហគមន៍របស់ពួកគេ Ainbo នាងមិនដឹងនិយាយអ្វីទេនាងក៏បានរត់ចេញទៅ Ethok ក៏បានចេញទៅតាមផងដែរតែក៏ត្រូវបានស៊ូមីនឹងខាត់តែ Ethok គេមិនបានស្ដាប់សម្ដីរបស់ស៊ូមីនោះទេសម្បីតែនាងជាមេដឹកនាំរបស់គេក៏ដោយគេក៏បានដើរចេញទៅបាត់ទៅ Ainbo បានមកខោចិត្តនៅដើមឈើដែលម៉ាក់របស់នាងបានស្លាប់នឹងពេលនោះសត្វអណ្ដើកមួយក៏បានមកចិត្តនាង Ainbo នៅពេលដែលនាងបានឃើញសត្វអណ្ដើកនឹងភ្លាមនាងក៏បានគិតថានេះប្រហែលជាអ្វីដែលនាងទៅធ្វើបន្ទាប់ហើយគឺនាងនឹងទៅរករូតនឹងដោយខ្លួនឯងតែម្ដងដើម្បីជួយសហគមន៍របស់នាង Ainbo ដើររហូតដល់ពេលយប់ដែលអស់កម្លាំងពេកនាងក៏បានទៅដណ្ដើមផ្លែវិញម្យ៉ាងជាមួយនឹងសត្វប្រជៀវតែពេលដែលដណ្ដើមនឹងគឺមានតែមួយក្បាលនោះទេសត្វប្រជៀវតែពេលដែលដណ្ដើមបានហើយម៉ែ410រត់ Dan for life ពេលនោះក៏សំណាលល្អផងដែរដែល Spirit ទាំងពីររបស់យើងនឹងបានមកជួយនាងតាន់ Ainbo នាងក៏បានប្រាប់ពួកគេពីការស្លាប់របស់ម៉ាម៉ាពួកគេក៏បានលន់លោមនាមឯអ្នកខាងសហគមន៍វិញក៏បានជួយដំណើរម៉ាម៉ាជាលើកចុងក្រោយផងដែរតារបស់ស៊ូមីក៏បានប្រាប់ទៅកាន់ស៊ូមីកុំឲ្យបារម្ភពី Ainbo ពេកនាងចេះមើលថែខ្លួនឯងហើយស៊ូមីក៏បានតបទៅវិញថានាងមិនបានបារម្ភអំពី Ainbo នោះទេតែនាងបារម្ភថា Ethok នឹងធ្វើអ្វីប្រែប្រាស់ទៅលើ Ainbo ព្រោះគេបានទៅតាមនាងតែរបស់នាងក៏បានឲ្យនាងជាអ្នកសម្រេចចិត្តខ្លួនឯងទៅព្រោះថាពេលនេះនាងជាអ្នកដឹកនាំម្នាក់ហើយតាតើគួរទៅរក Ainbo ឬក៏នៅទីនេះស៊ូមីនាងក៏បានសម្រេចចិត្តថាទៅរកមិត្តភ័ក្តិល្អរបស់នាងដល់ពេលព្រឹកឡើង Spirit Guide ទាំងពីររបស់យើងក៏បានឲ្យ Ainbo បាញ់ផ្លែឈើឲ្យគេញ៉ាំសម្រាប់អាហារពេលព្រឹកតែ Ainbo របស់យើងនាងបានធ្វើឲ្យជ្រុះព្រួយរបស់នាងអស់ទៅហើយទៅឌីណូនឹងបានដកផ្កាមួយតោងឲ្យនាងបាញ់ធ្វើជាព្រួយតែ Ainbo នាងមានចេះបាញ់ណាចឹងហើយក៏បាញ់មិនត្រូវដល់គ្នានឹងឌីឡូក៏បានយកបាញ់ឲ្យនាងមើលឌីឡូគេពូកែបាញ់មែនទែនគេក៏បានឲ្យព្រួយមាសមួយទៅឲ្យ Ainbo ផងដែរដើម្បីលើកទឹកចិត្តនាងពួកគេទាំងបីក៏បានបន្តដំណើរទៅទៀតរហូតមកដល់កន្លែងមួយដែលពេលនោះពួកគេបានឃើញផ្សែងអ្វីម្យ៉ាងដែលផ្សែងនោះដូចជាផ្សែងដែលយើងឃើញការពីយកថ្ងៃម៉ាម៉ាស្លាប់អញ្ចឹង Ainbo នាងក៏បានដើរចូលទៅបាត់ទៅពេលដែល Ainbo ចូលទៅបាត់ហ្នឹងឯង Spirit Guide ទាំងពីររបស់យើងក៏បានឃើញថានោះគឺជាគូរូណាដែលធ្វើឲ្យពួកគេហ្នឹងក៏បានរត់ទៅបាត់ទៅ Ainbo បានឡើងទៅលើដើមឈើមួយហើយក៏បានឃើញថាពេលនេះមនុស្សកំពុងតែជីកកាយនៅកន្លែងព្រៃរបស់នាងទើបបានជាធ្វើឲ្យទឹកក្នុងសហគមន៍របស់នាងមានសារជាតិពុលហើយនឹងបណ្ដាលឲ្យមានត្រីស្លាប់ជារៀងរាល់ថ្ងៃហើយក៏ដូចជាមនុស្សធ្លាក់ខ្លួនឈឺជាបន្តបន្ទាប់ផងដែរពេលនោះក៏មានអាប៉ែម្នាក់ឈរទល់មុខរបស់ Ainbo តែម្ដងហើយភ្នែករបស់គេក៏បានប្រែទៅជាពណ៌ក្រហម Spirit Guide ទាំងពីររបស់យើងក៏បានចាប់ Ainbo ចេញព្រោះថាតែមើលភ្នែកអាប៉ែហ្នឹងដឹងតែអាប៉ែហ្នឹងអាចសំដំចិត្តរបស់គេបានហើយអាប៉ែហ្នឹងផងដែរគឺជាគូរណានឹងហើយក៏បានមកជាកូនចៅរបស់គាត់ពីរនាក់ឲ្យដេញតាមពួកគេទាំង3ពួកគេក៏បានរត់ទៅដល់ផ្លូវទ្រមួយដោយភ័យពេកមិនបានមើលផ្លូវគិតវែងឆ្ងាយណា Spirit ទាំងពីររបស់យើងហ្នឹងក៏បានបុក Ainbo ហើយនឹងបានធ្លាក់ស្លាប់ពេលហ្នឹងទៅយាយលេងហ្នឹងមានតនស្លាប់ណាហើយកូនចៅរបស់គូរូណាវិញពួកគេមិនហ៊ានឆ្លងទឹកនោះទេតារីកាយទាំងពីរហ្នឹងក៏បានគិតថាពួកគេប្រហែលជាខ្លាចទឹកហើយតែ Ainbo នេះមិនគិតអញ្ចឹងនោះទេដែលនាងគិតថាប្រហែលជាម៉ាទីលូម៉ាហ្នឹងនៅនឹងហើយម៉ាទីលូម៉ាហ្នឹងគឺជាសត្វអណ្ដើកយក្សធំមួយក្បាលដែលពួកគេតាមរកហ្នឹងព្រោះថាគាត់ហ្នឹងគឺជាមនុស្សម្នាក់ដែលដឹងថារូតហ្នឹងនៅទីណាពួកគេក៏បានបន្តដំណើរទៅទៀតអាអេថោរបស់យើងវិញគេក៏បានម្ដងនឹងដូចគ្នាដោយសារតែគេបានឃើញព្រួយដែល Ainbo បានធ្វើឲ្យធ្លាក់ហ្នឹងគេក៏បានលោតទៅក្នុងទឹកហ្នឹងតែម្ដង Ainbo របស់យើងវិញនឹងកំពុងតែលុបមុខតែពេលនោះនាងក៏បានលើសម្លេងអ្វីម្យ៉ាងដែលគេម្នាក់នឹងគឺជា Ethok នឹងហើយ Ethok ក៏បានចាប់នាងមកកន្លែងមួយគេក៏បានស្រាយចំណងខ្សែនាងផងដែរគេបានប្រាប់ Ainbo ទៅថា Sumi ដែលជាមិត្តភក្តិល្អរបស់នាងនឹងបានបញ្ជូនគេមកទីនេះឲ្យតាមរកនាងតែពេលនោះងាកទៅវិញគឺ Ainbo បាត់ទៅហើយ Ainbo បានយកព្រួយគំរាមគេតែ Ethok គេមិនខ្លាចនោះទេព្រោះគេដឹងថា Ainbo នេះមិនចេះបាញ់ព្រួយឡើយដោយ Ethok ដើរមកកាន់តែជិត Ainbo ក៏បានសម្រេចចិត្តបាញ់តែម្ដងតែដោយអ្វីដែល Ethok គិតអញ្ចឹង Ainbo បានបាញ់ទៅណាណៃនោមមិនចំគេនោះទេ Ainbo ក៏បានរត់ឡើងតាមឈើតែក៏ត្រូវបាន Ethok ឈរមុខនាងបាត់ទៅហើយនាងក៏បានគិតនឹងបានបន្តទៅមុខទៀតហើយបេះនឹងធ្លាក់ទៅហើយតែពេលនោះ Ethok ក៏បានមកចាប់នាងជាប់ Ethok ប្រាប់នាងថាទៅសហគមន៍ជាមួយគេវិញទៅពេលនោះដីទីនឹងក៏បានបាក់ស្រុត Ainbo ក៏បានឆ្លៀតឱកាសនឹងរត់ចេញតែរត់ទៅមុខបន្តិចនឹងក៏មានផ្លូវទៅគេរត់ទៅណាមួយរួចនោះទេ Ethok ក៏បានហុចដៃឱ្យនាងត្រឡប់មកវិញផងដែរតែ Ainbo នេះបានត្រឡប់ទៅវិញនោះទេនាងក៏បានព្យាយាមហក់ទៅតោងមែកឈើមួយតែដោយសារតែវាឆ្ងាយពេកទៅធ្វើឱ្យនាងហក់មិនដល់ហើយនាងក៏បានធ្លាក់ពេកនឹងទៅពេលដែលនាងបានដឹងខ្លួនឡើងវិញនាងក៏បានឃើញសត្វអណ្ដើកមួយក្បាលនឹងទៀតហើយសត្វអណ្ដើកតូចមួយនឹងក៏បាននាំនាងទៅដល់កន្លែងមួយដែលវាសោះស
ាខ្លាំងមែនទែនវាក៏បាននាំគ្នាវាហាយចូលកន្លែងមួយពេលនោះសពតែកន្លែងហ្នឹងក៏ក្រោកតែម្ដងហើយយើងក៏បានឃើញជើងសត្វដ៏វែងយ៉ាងដែលធំមែនទែនដែលតាមពិតទៅគឺជាបនដើរដែលអេនបូតាមរកនឹងហើយអេនបូក៏បានណែនាំខ្លួនឲ្យគាត់ស្គាល់អេនបូក៏បានប្រាប់ពីគំនិតរបស់នាងថានាងមកទីនឹងគឺនាងត្រូវការរូតរបស់ម្យ៉ាងដែលជួយដល់សហគមន៍របស់នាងបនដើរក៏បានប្រាប់ទៅអេនបូវិញថារបស់មួយហ្នឹងគឺមិនរបស់ម្យ៉ាងហ្នឹងគឺមិនមែននៅជាមួយគាត់នោះទេគឺនៅក្រោមដើមឈើដែលម្ដាយរបស់នាងស្លាប់នឹងហើយអេនបូក៏បានសួរទៅទៀតថាតើនាងទៅធ្វើយ៉ាងម៉េចទៅអាចយករបស់នោះបានបនដើរក៏បានឲ្យនាងឡើងលើក្បាលរបស់គាត់ហើយនឹងបានប្រាប់អេនបូថានាងត្រូវទៅកន្លែងភ្នំភ្លើងនៅខាងមុខរបស់នាងហ្នឹងនៅទីហ្នឹងគឺមានស្លុតម្នាក់ដែលគាត់មានឈ្មោះថា Baby Lou គាត់ចូលចិត្តញ៉ាំផ្អែមអេនបូមិនចាំយូរនោះទេនាងក៏បានដើរចេញទៅហើយខាងអេតថុកវិញអាប៉ាក់គូរូណាហ្នឹងគាត់ក៏បានមកឃើញគេផងដែរអេនបូនាងបានដល់កន្លែងហ្នឹងដោយអស់កម្លាំងពេញនាងក៏បានសម្រាកមួយផ្លែទៅពេលនោះ Spirit Guide ក៏បានមក Surprise នាងតែម្ដងហើយធ្វើអេនបូរបស់យើងនេះភ័យស្ទើរស្លាប់អេនបូក៏បាននិយាយរឿងដែលពីងបានទៅជួបនឹងបងដើរតែ Spirit Guide ទាំងពីរហ្នឹងក៏បានខ្វាត់នាងព្រោះថាពួកគេបានដឹងអស់ទៅហើយរឿងអ្វីក៏គេដឹងដែរគាត់តែគេមិនប្រាប់នាងអេនបូមានកំណត់ចង់យកដើមឈើមួយហ្នឹងទៅឲ្យលោកតា Slot ព្រោះគាត់ចូលចិត្តផ្អែមអ្នកទាំងពីរក៏បានជួយអេនបូក្នុងការយកដើមឈើហ្នឹងទៅផងដែរតែពេលទៅលើកឡើងឲ្យអស់ហើយនោះពួកគេទាំងពីរក៏បានសុំអេនបូមិនទៅជាមួយនោះទេព្រោះថាពួកគេខ្លាចខ្ពស់តែអេនបូហ្នឹងក៏បានគម្រាមពួកគេថាតាមមិនជួយនាងនាងរាយការណ៍ប្រាប់បងដើរតែម្ដងទើបពួកគេទាំងពីរហ្នឹងក៏បានសម្រេចចិត្តថាជួយនាងម្ដងទៀតទៅដោយដំបូងនោះដូចជាដំណើរការល្អនោះទេតែមិនទាន់បានពាក់កណ្ដាលផងស្រាប់តែវាការហ្នឹងគេអស់កម្លាំងទើបធ្វើឲ្យតេះរបស់ពួកគេហ្នឹងធ្លាក់ចុះមកវិញតែក៏សំណាងល្អផងដែរព្រោះថាមិនមាននរណាគេមានគ្រោះថ្នាក់នោះទេព្រោះរទេះហ្នឹងវាបានទើបជាប់នឹងដុំថ្មមួយនៅចិត្តហ្នឹងឯខាងស៊ូមីរបស់យើងវិញនាងក៏បានរកអេតថុកឃើញហើយស៊ូមីក៏បានសួរទៅកាន់អេតថុកថាតើអេនបូនៅទីណាលោកបានធ្វើអ្វីទៅលើនាងអេតថុកក៏បានតបទៅវិញថាអេនបូលែងជារឿងសំខាន់សម្រាប់គេហើយគេក៏បានណែនាំស៊ូមីឲ្យស្គាល់ជាមួយនឹងប៉ែគូរូណាហ្នឹងផងដែរតែពួកគេនឹងមិនដឹងថាប៉ែហ្នឹងគឺជាបិសាចនោះទេគូរូណាក៏បានប្រាប់ស៊ូមីថាគេមានថ្នាំយ៉ាងដែលវាអាចជួយអ្នកភូមិរបស់នាងក៏ដូចជាតារបស់នាងហ្នឹងពីជំងឺឲ្យបានធូរសះស្បើយផងដែរដោយគ្រាន់តែនាងហ្នឹងប្រាប់គេថាមាសដ៏មានតម្លៃដូចជានាងកំពុងតែប៉ែនេះវានៅឯណាខ្លះស៊ូមីនាងក៏បានយល់ព្រមព្រោះថាមាសក្នុងសហគមន៍របស់នាងហ្នឹងគឺច្រើនណាស់ហើយក៏មិនដែលប្រើប្រាស់ចាយវាទៅណាដែរទើបនាងសម្រេចចិត្តថានាំគូរូណាហ្នឹងឲ្យស្គាល់សហគមន៍របស់នាងតែម្ដងហើយខាងក្រុមទាំង3នាក់របស់យើងនេះវិញពេលនេះពួកគេបានចូលទៅដល់ភ្នំភ្លើងនឹងហើយពេលនោះលោកតាស្លុតក៏បានចេញមកដល់និងបានចាប់អេនបូអេនបូក៏បានណែនាំឈ្មោះរបស់នាងទៅប្រាប់គាត់នាងខ្ញុំមានឈ្មោះអេនបូអាយុ18ឆ្នាំមកពីខេត្តតាកែវរាល់ថ្ងៃមានមុខរបរជាអ្នកប៉ះកង់ទៀះភ្លើងតែពេលដែលអេនបូណែនាំខ្លួនចាប់ហើយលោកតារបស់យើងក៏មិនស្គាល់នោះទេអេនបូក៏បានប្រាប់ទៅថាបងដើកនឹងបានបញ្ជូននាងមកទីនោះដើម្បីយករបស់ម្យ៉ាងដែលអាចយករូតនឹងចេញពីដើមឈើដែលម្ដាយរបស់នាងស្លាប់បានដំបូងលោកតាក៏មិនចង់ជួយនោះទេតែអេនបូក៏បានបង្ហាញគាត់នៅអំណោយដែលពួកគេបានយកមកឲ្យគាត់ផងដែរដោយឃើញរបស់ដែលខ្លួនចូលចិត្តទៅហើយទើបលោកតានឹងព្រមប្រគល់ត្បូងម្យ៉ាងហ្នឹងទៅឲ្យអេនបូតែវានឹងមានរៀងមូលហើយវាធំទៀតទើបអេនបូរបស់យើងនឹងបានប្រាប់ឲ្យលោកតាធ្វើវាឲ្យទៅជារៀងកំបិតទៅទុកការពីខ្លួនណាមួយវាស្រួលដាក់តាមខ្លួនទៀតព្រោះវាតូចគាត់ក៏បានយកត្បូងហ្នឹងទៅទំពាហើយខ្ញុំក៏ដឹងថាគាត់ធ្វើមិនដែរបានជាវាចេញរៀងកំបិតហ្នឹងមកវិញតើតើសួរអ្នកកាត់តពួកគេក៏បានយកដើមឈើហ្នឹងទៅឲ្យគាត់ហើយលោកតាក៏បានញ៉ាំយកញ៉ាំយកពេលហ្នឹងតែម្ដងណាខាប់ពេលនោះស្រាប់តែភ្នំភ្លើងនៅទីហ្នឹងក៏វាចិត្តផ្ទុះអេនបូក៏បានខ្ចីផ្លិតរបស់លោកតាសិនដោយសន្យាថាទៀននឹងយកដើមឈើមក10ដើមទៀតបើសិនជាគាត់ឲ្យនាងលោកតាក៏បានយល់ព្រមពួកគេទាំង3ក៏បានរត់ចេញទៅដល់ក្រៅផ្លូវតមួយតែដោយសារតាវាការគាត់ធំពេលយកផ្លិតហ្នឹងទុកគាត់មិនជាប់នោះទេទើបគាត់ក៏បានសម្រេចចិត្តឲ្យពួកគេទៅមុនគាត់ទៅពួកគេទាំង2ក៏បានហោះពេញហ្នឹងឯខាងវាការរបស់យើងវិញគេក៏បានរត់ផងដែររត់មកតាមគេភ្នំភ្លើងហ្នឹងពេលនោះក៏បានធ្លាក់ចូលទៅក្នុងរន្ធមួយតែពេលនោះរន្ធហ្នឹងក៏បានផ្ទុះទៀតក៏ធ្វើឲ្យគេហ្នឹងទៅបាត់ទៅមិនដឹងជាទៅដល់ទីណានោះទេឯខាងឌីឡូនិងអិនបូរបស់យើងវិញពួកគេក៏បានហោះកាត់សហគមន៍របស់អិនបូហើយពេលនោះក៏បានប៊ូមពេលធ្លាក់ម្ដងហ្នឹងគឺមិនសូវប្រមាណនោះទេតែសំខាន់គឺវាការមកពីក្រោយហ្នឹងតែម្ដងអិនបូក៏បានទៅកន្លែងដើមឈើម្ដាយរបស់នាងពេលនោះស៊ូមីក៏បានមកដល់ផងដែរស៊ូមីបានហៅអិនបូត្រឡប់ចូលសហគមន៍វិញតែអិនបូនាងមិនចង់ទៅនោះទេស៊ូមីក៏បានប្រាប់អិនបូថាកុំបារម្ភអីពេលនេះអេតថុកឡើងចង់ធ្វើបាបនាងទៀតហើយគឺស៊ូមីនឹងបាននាំអិនបូទៅជួបជាមួយនឹងគូរូណាមិនមែនកូរូណាទេអិនបូនាងគ្រាន់តែឃើញប៉ែនឹងភ្លៀងនឹងដឹងតែម្ដងថាប៉ែនឹងមិនជាមនុស្សល្អទេនាងក៏បានរត់ចេញមកស៊ូមីក៏បានខាត់ហើយទោះបីជាអិនបូប្រាប់ថាប៉ែនឹងគឺជាមនុស្សមិនល្អទេគឺជាបិសាចតែស៊ូមីនាងមិនជឿនោះទេព្រោះថាគេបានជួយដល់លោកតារបស់នាងឲ្យបានធូរស្បើយដោយសម្បីតែមិត្តល្អរបស់ខ្លួននាងជឿសម្ដីខ្លួនទៅហើយអិនបូក៏បានសម្រេចចិត្តចេញពីសហគមន៍នឹងតែម្ដងគូរូណាក៏បានមករកអិនបូផងដែរដើម្បីគំរាមនាងថាក៏ធ្វើឲ្យប្រេះផ្ដាសតែអិនបូរបស់យើងក៏បានរត់ចេញទៅពេលដែលរត់ចេញទៅនឹងអេតថុកក៏បានឃើញនាងផងដែរទៅគេឡើងមកមើលផ្ទះរបស់នាងហើយ Spirit Guide ទាំងពីររបស់យើងវិញពួកគេកំពុងតែលួចមើលដោយមិនប្រយ័ត្ននឹងឌីឡូក៏បានធ្វើឲ្យជ្រុះវ៉ែនតារបស់គេគ្រូណាក៏តែឃើញវ៉ែនតានឹងភ្លាមហាក់ដូចជាគេនឹងឃើញរឿងអ្វីម្យ៉ាងពេលនោះភ្នែករបស់គេស្រាប់តែឡើងក្រហមតែម្ដងស្របពេលនោះផងដែរអេតថុកក៏បានចូលមកដល់ហើយក៏បានដឹងថាគេនឹងមិនមែនជាមនុស្សល្អនោះទេគេរត់រ
đô tờ quay tờ hoi tờ kê mẹ chạy đại cụ rồi bọc cụ rô nà nô tê. Em thọc có bàn đọt chênh mà quên cụ rô nà mà bàn đen tam nô tê bố cô đau dùm bọc kê cư miên nơi tỷ ni. Em thọc có bàn đọc Ainbo để xong tôn điên cư niên đi chạy tờ hoi. Bên nút spirit guide đằng pi của bàn mà đo thua em thọc nâng kê bạch ai chìa khăng. Bố kê mình chưa tha lưu lộn nít bất chỉ miên spirit guide mẹn xó. Em cụ rô nà quên kê của bàn tờ dần đọc chất rô bọc xù mi đằng ta rô bọc niêm phong đai đằng bây bố kê chạp rạp kê bì gà lạnh đà lạc mìa. Ainbo nâng em thọc có bàn nhớ gặp bật nâng chạ châu được không đám chờ nâng. Tại bây giờ chạy hỏi mà miên ở bầy cả lạc nụ tê. Ainbo nâng có bàn dùng dô tên bà đô. Bố bê ní cư nên trời ca chùm nối bì mà đáy rô bọc niêm khăn mẹn tên. Tập này rô bọc Ainbo có bàn tên lơ gặp bật nâng. Bên nụ gặp bật nâng có bàn trai khai đưa chìa mà đáy rô bọc niêm bê nâng tay mà đô. Có bàn mà bà đáp Ainbo tha. Còn chẳng thay ní dù hỏi quạt tay ចុះចើងតែរបស់នាងណាគឺម្ដាយរបស់នាងបានសឹកប្រាប់ពួកគេទាំងពីរមកជួយនាងនៅទីនេះចឹងហើយបានជាថ្ងៃហ្នឹងពួកគេមកទីហ្នឹងវិញពេលនោះស្រាប់តែសម្លេងឡានក៏បានបន្លឺឡើងគ្នាៗរបស់ពួកគេហើយម្ដាយរបស់អ៊ីនបូក៏បានប្រែខ្លួនរបស់គាត់ហើយបានរត់ចេញទៅបាត់ទៅឯខាងស៊ូមីវិញពេលនេះនាងកំពុងតែប្រាប់អ្នកក្នុងសហគមន៍របស់នាងឲ្យគោរពដល់មេថ្មីរបស់នាងម្ដាយរបស់អ៊ីនបូក៏ក៏បានទៅហាមឃាត់គ្នាៗរបស់គូរូណ
គាត់មិនបានហៅគូរូណានោះទេគាត់បែរជាហៅថា Will ទៅវិញដោយ Will ហ្នឹងគឺជាប្តីរបស់គាត់ហើយ Ainbo ហ្នឹងគឺជាកូនរបស់ Will តែពេលនេះ Will ត្រូវបានកម្លាំងបិសាចគូរូណាហ្នឹងចូលខ្លួនរបស់គេទៅគេខ្លាចទៅជាបែបនេះពេលនោះគូរូណាគេខឹងយ៉ាងខ្លាំងទៅគេហ្នឹងក៏បានបង្ហាញរូបរាងពិតរបស់គេតែម្ដងហើយគេនឹងថែនឹងចាប់ស៊ូមីចេញទៅបាត់ទៀតគេក៏បានចាប់ស៊ូមីទៅកន្លែងគ្រឿងយន្តរបស់គេហើយ Ainbo របស់យើងវិញនាងក៏បានរត់ទៅតាមផងដែរ Ethel ក៏បានសុំព្រួយពីនាងតែពេលនោះ Spirit Guide ទាំងពីរក៏បានមកហាមគាត់នាងលោកថាពួកគេជឿជាក់លើនាងថានាងតែម្នាក់គាត់ដែលអាចធ្វើរឿងនេះបានឌីឡូវ៉ាកានិងអេថុកពួកគេក៏បានរត់ទៅជួយស៊ូមីហើយ Ainbo វិញនាងក៏បានឡើងទៅលើដើមឈើមួយដើម្បីបាញ់គូរូណាផងដែរពេលនោះម្ដាយរបស់នាងក៏បានមកដល់តែគាត់មកនឹងគាត់តែចង់ប្រាប់ Ainbo ថាគាត់ជឿជាក់លើនាងហើយគាត់ចង់ឲ្យនាងគិតថានាងមិនមែនកំពុងបាញ់ឪពុករបស់នាងទេគឺនាងកំពុងតែបាញ់បិសាចនៅក្នុងឪពុករបស់នាងគឺនាងកំពុងតែរំដោះឪពុកនាងពីបិសាចបន្ទាប់ពីនិយាយចប់ហើយគាត់ក៏បានរំលែកខ្លួនរបស់គាត់ចូលក្នុងព្រួយនឹង Ainbo នាងក៏បានបាញ់ចេញទៅហើយក៏បានចង់កណ្ដាលទ្រូងរបស់គូរូណាតែម្ដងលើកនេះលែងខុសហើយទើបបណ្ដាលគេនឹងក៏បានស្លាប់ពេលហ្នឹងទៅអធិក៏បានធ្លាក់ពីគ្រឿងចាក់ហ្នឹងតែបានបង Spirit Guide ទាំងពីររបស់យើងជួយហើយស៊ូមីក៏បានចុះមកដល់សម្បត្តិផងដែរពេលនោះក៏មានមនុស្សម្នាក់ទៀតចេញមកដែលគេនឹងគឺជា Will ប៉ារបស់ Ainbo នឹងហើយគឺថាពេលនេះ Ainbo នាងបានរំដោះឪពុករបស់នាងចេញពីបិសាចបានហើយឌីឡូក៏បានឲ្យវ៉ែនតារបស់គាត់ឲ្យគាត់វិញអញ្ចឹងហើយបានជាពេលដែលគូរូណាគេឃើញវ៉ែនតាហ្នឹងហើយគេហាក់ដូចជាមានប្រតិកម្មចម្លែកហាក់ដូចជានឹកឃើញវិញម្យ៉ាងក៏ពេលនៅផ្ទះរបស់ Ainbo ឪពុករបស់ Ainbo ក៏បានអរគុណនិងសរសើរដល់កូនស្រីរបស់គាត់តែគាត់ក៏សោកស្ដាយផងដែរដែលគាត់មិនអាចនៅមើលថែនាងបានយូរនោះទេព្រោះគាត់និងម្ដាយរបស់ Ainbo ត្រូវទៅវិញហើយម្ដាយរបស់ Ainbo ក៏បានប្រាប់នាងថាយើងនៅឪពុករបស់ឯងនឹងមើលឯងពីដើមឈើនឹងជារៀងរាល់ថ្ងៃអេថុកក៏បានសុំខ្លួនមើលថែ Ainbo ព្រោះគេដឹងខុសហើយដែលគេតែងតែស្អប់ Ainbo ពីមុនមកដែលថុកគេតែងតែស្អប់ Ainbo ដោយសារតែម្ដាយរបស់ Ainbo នឹងមិនព្រមស្រឡាញ់គេវិញបែរជាស្រឡាញ់ឪពុករបស់ Ainbo ហ្នឹងចឹងហើយបានជាគេស្អប់ហ្នឹងឪពុកម្ដាយនិងកូនក៏បានអោបគ្នាជាលើកចុងក្រោយពួកគាត់ក៏បានចូលទៅក្នុងដើមឈើនឹងបាត់ទៅហើយពួកគេទាំងអស់គ្នាក៏បានមកជុំគ្នាផងដែរហើយលើកពីនេះទៅទៀតសហគមន៍របស់ពួកគេគឺលែងមានទុកព្រួយអីទៀតហើយចាប់ពីថ្ងៃនេះតទៅហើយសម្រាប់នេះរឿងនេះមួយខ្ញុំអត់ recommend ទៅអ្នកណាគេដែលចូលចិត្តមើលរឿង detail ទេព្រោះថាមានឈុតច្រើនមែនទែនដែលវាអត់ make sense ណាចឹងហើយបងយកខ្ញុំ rate វិញខ្ញុំ rate ឲ្យតែ5កន្លះលើ10អីយីមែនអូខេអ្នកនាងឯងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនបាយបាយ